Hey there. Subscribe to my channel. And also press Anyat Grip Su Prime Bad Snap Chitti Betray. Basum Swakum Mokan Channel Pro K Avisar Newton Hey. Basum Lake Nay at the Bottle Srang Clay Clay Jumlin P. Mok Grip June da Prime Bad Snap. Tell at the Bottle Mui Ku Oi Song Wake Nah Lok Oi. A Puk Matai Nang Kun Sray. Lick Mint Ngay the Lop. Bun Sot Tok Nay Kun Prok Bay Nay. ឲ្យកំព្រីមិនដឹងថាត្រូវពឹងអ្នកណាបើប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាកូនកូនកំព្រីទាំងបីនាក់បានបាត់បង់អ្នកម្ដាយហើយនឹងលោកឪពុកព្រមទាំងប្អូនស្រីដោយសារតែហេតុការឆ្លងចរន្តអគ្គិសនីឆក់ស្លាប់បាននៅលើក្រេដែកបើទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ខត់ខ្លួនជនសង្ស័យចំនួន 8 ក្រោយធ្វើសកម្មភាពបន្ទាប់ពីខ្លែងបន្លំធ្វើជាព្រះសង្ឃដើរបណ្ឌបាតពីប្រជាប្រដ្ឋនៅខណ្ឌពោធិ៍សែនជ័យបាទប្រិមិត្តនេះគឺតាក់ទងនឹងករណីក្រុមយុវជនមួយក្រុមបាទបែរជាមានគំនិតមិនល្អបណ្ឌបាតមកធ្វើជាព្រះសង្ឃខ្លែងខ្លាយណាបាទចេះតែមានតែម្ដងមកធ្វើឲ្យខូចដល់ព្រះសង្ឃដល់តែល្អល្អខូចដល់ពុទ្ធសាសនាអស់ហើយ បច្ចុប្បន្នប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅគូឲ្យសង្វេគណាស់លោកអើយឪពុកម្ដាយនិងប្អូនស្រីបានលាគ្មានថ្ងៃត្រឡប់បន្សល់ទុកកូនប្រុសបីនាក់កំព្រាមិនដឹងថាត្រូវពឹងអ្នកណាមហាជនជាច្រើនបានសម្ដែងក្តីក្រៀមក្រំនិងសោកស្ដាយជាពន់ពេកចំពោះករណីឆក់ខ្សែភ្លើងដែលបណ្ដាលឲ្យគ្រួសារមួយបីនាក់ប្តីប្រពន្ធនិងកូនស្រីស្លាប់យ៉ាងអាណោចអាធមបំផុត ដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅភូមិរកាកោះឃុំរកាកោះស្រុកកងពិសីខេត្តកំពង់ស្ពឺកាលពីវេលាម៉ោង7យប់ថ្ងៃទី11ខែមករាឆ្នាំ2022ជនរងគ្រោះដែលស្លាប់ទាំងបីនាក់រួមមានទី1ឈ្មោះប៊ុតវុធីអាយុ41ឆ្នាំត្រូវជាប្តីទី2ឈ្មោះថាគឹមសុខុនអាយុ42ឆ្នាំត្រូវជាប្រពន្ធនិងទី3ឈ្មោះថាសេងធីបអាយុ11ឆ្នាំត្រូវជាកូនស្រីតែអ្វីកាន់តែរំជួលចិត្តនិងអាណិតអាសូរជាខ្លាំងទៀតនោះ គឺការស្លាប់របស់ប្តីប្រពន្ធនិងកូនស្រីខាងលើបានបន្សល់ទុកនៅកូនប្រុសចំនួន3នាក់ទៀតឲ្យកំព្រាឪពុកម្ដាយទាំងនៅវ័យក្មេងៗដែលឃើញហើយពិតជាគួរឲ្យស្រណោះខ្លាំងណាស់បើតាមសាច់ញាតិជនរងគ្រោះដែលប្រើប្រាស់គណនី Facebook ឈ្មោះថាម៉ាក់អូនវឌ្ឍនាបានបង្ហោះឲ្យឃើញកូនប្រុសបីនាក់ស្ថិតនៅក្នុងទឹកមុខដ៏ក្រៀមក្រំភ្ជាប់សាររៀបរាប់ទាំងរំជួលចិត្តថាបងនិងចាយរួមទាំងកូនស្រី លៀកគ្មានថ្ងៃត្រឡប់ក្រោយបន្សល់នៅកូនកំព្រាបីនាក់ដែលមិនដឹងថាត្រូវពឹងអ្នកណាគ្មានអ្នកណាចង់ជួបបែបនេះទេត្រូវកំព្រាឪពុកម្ដាយតាំងពីក្មេងៗគួរឲ្យសង្វេគណាស់ក្មួយអើយក្មួយបាទប្រិមត្តនេះគឺតាក់ទងនឹងករណីគ្រួសារមួយដែលឪពុកម្ដាយហើយនិងកូនស្រីដោយសារតែឆក់ឆ្លងចរន្តអគ្គិសនីណាបាទឆក់ស្លាប់បាទដោយសារតែក្រេដែក បាទវាឆ្លងលឿនណាដូច្នេះហើយមេត្តាបង្កើនការប្រុងប្រយ័ត្នហើយអ្វីដែលយើងបាទគួរឲ្យខ្លោចចិត្តនោះគឺកូនប្រុសបាទ3នាក់នៅតូចតូចកំព្រាឪពុកម្ដាយទាំងនៅក្មេងមិនគួរណាជួបរឿងបែបនេះនោះឡើយអរគុណប្រិមត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតខត់ខ្លួនជនសង្ស័យចំនួន 8 នាក់ក្រោយធ្វើសកម្មភាពបន្ទាប់ពីបានខ្លាញ់បន្លំធ្វើជាព្រះសង្ឃ ដើរបណ្ឌបាតពជាប្រដ្ឋនៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកំពុងសម្បត្តិកិច្ចខណ្ឌពោធិ៍សែនជ័យកាលពីព្រឹកថ្ងៃទី11ខែមករាឆ្នាំ2022បានចុះបង្ក្រាបនិងខត់ខ្លួនជនសង្ស័យចំនួន 8នាក់ក្រោយធ្វើសកម្មភាពបន្ទាប់ពីខ្លាញ់បន្លំធ្វើជាព្រះសង្ឃដើរបណ្ឌបាតពីពជាប្រដ្ឋនៅតាមផ្លូវតាកន ក្នុងភូមិព្រៃទី2សង្កាត់ចាំចាងទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសមាជិកនគរបាលខណ្ឌពោធិ៍សែនជ័យបានដឹងថាជនសង្ស័យទាំង8នាក់ទី1ឈ្មោះថាជិវតៈភិប្រុសអាយុ42ឆ្នាំមានទីលំនៅនៅភូមិត្រពាំងនីលឃុំទនុងស្រុកដងតងខេត្តកំពតទី2ឈ្មោះថាសៀនម៉ៅភិប្រុសអាយុ41ឆ្នាំមានទីលំនៅនៅភូមិសុភីឃុំស្រែជាខាងជើងស្រុកដងតងខេត្តកំពត ទី3ឈ្មោះថាខាត់តិតភេប្រុសអាយុ23ឆ្នាំមានទីលំនៅនៅភូមិសុភីឃុំស្រែជាខាងជើងស្រុកដងតងខេត្តកំពតទី4ឈ្មោះថាឆាន់វិនីភេប្រុសអាយុ16ឆ្នាំមានទីលំនៅនៅភូមិត្រពាំងនីលឃុំទតុងស្រុកដងតងខេត្តកំពតទី5ឈ្មោះញ៉ិនគឹមភេប្រុសអាយុ33ឆ្នាំមានទីលំនៅនៅភូមិត្រពាំងត្រាញ់
ឃុំតូតុងស្រុកដងតុងខេត្តកំពតទីប្រាំមួយឈ្មោះថាញ៉ាន់សុជាតិភេទប្រុសអាយុ15ឆ្នាំមានទីលំនៅនៅភូមិត្រពាំងនីឬឃុំតូតុងស្រុកដងតុងខេត្តកំពតទីប្រាំបីឈ្មោះថាផានបណ្ឌិតភេទប្រុសអាយុ14ឆ្នាំមានទីលំនៅនៅភូមិសេរីឃុំខនរងស្រុកបរិបូរខេត្តកំពង់ឆ្នាំងទី8ឈ្មោះថាកិនប៉ៅភេទប្រុសអាយុ អាយុ53ឆ្នាំជាអ្នកបើករថយន្តដឹកជញ្ជូនជនសង្ស័យមានទីលំនៅនៅភូមិព្រៃពីឃុំស្រែជាខាងជើងស្រុកដងតងខេត្តកំពតចំណែកឯវត្ថុតាងដែលសមត្ថកិច្ចដកហូតរួមមានរថយន្តមួយគ្រឿងម៉ាកលេខស៊ីពណ៌ស្លែពាក់ស្លាកលេខភ្នំពេញ 2J កៅកុតសូន 3ច្បាំងជីវរបាត់លោកឆាតចំនួន7ឈុតសម្ភារៈមួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យទាំង8អ្នកខាងលើ ត្រូវបានបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យដើម្បីរៀបចំបែបបទនិងកសាងទំនុំរឿងចាត់ការតាមនីតិវិធីច្បាប់បាទប្រិមិត្តនេះគឺតកតើនឹងករណីបង្ក្រាបបាទព្រះសង្ឃខ្លែងខ្លាយចំនួន10ទៅ8អង្គដែលនិមន្តបិណ្ឌបាតបាទអ្នកភូមិអ្នកស្រុកណាបាទឃើញថាចាស់តាមានកំណត់ធ្វើឲ្យអាប់អោនដល់ព្រះសង្ឃអល់ល្អអាប់អោនដល់សាសនា អញ្ចឹងទេសូមสนับสนุนដល់សមាជិកបាទចាត់វិធានការឲ្យបានតឹងរឹងបាទដើម្បីកុំឲ្យចេះតែមានអ្នកធ្វើបែបនេះអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះត្រីបាទសូមស្វាគមន៍មកកាន់ Channel ប្រូខេអេតអេពីសោញូទៅហើយបាទសម្លេងនៅអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1ជីវិតបាត់បង់បន្សល់ទុកនៅសំណេរមួយច្បាប់ ពូលីសសន្និដ្ឋានថាអាចជារឿងស្នេហាបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញតែមានការភ្ញាក់ផ្អើលយុវជនម្នាក់សង្ស័យមានវិបត្តិស្នេហាស្រាប់តែចងកសម្លាប់ខ្លួនឯងបាទទៅទៀតយើងមកតាមដានមើលថាតើយ៉ាងណានោះអត្តបទទី2ដើមឆ្នាំនេះតារាចម្រៀងបាយកំនិងគូដណ្ដឹងបង្ហាញសមាជិកថ្មីយកហងស៊ុយតែម្ដងវ៉ាវបាទប្រិមិត្តបានស្គាល់ហើយតារាចម្រៀងស្រីវ័យក្មេង បាយកមួយជាមួយនឹងគូដណ្ដឹងឃើញថាបង្ហាញសមាជិកថ្មីបាទបង្ហាញរថយន្តស្រីទំនើបបាទឃើញថាហុងស៊ុយឡើងមែនតែនក្រោយផ្ចប់ពាក្យជាមួយគ្នាបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៃអត្ថបទទាំងពីរនេះដោយតទៅបាត់បង់ជីវិតបន្សល់ទុកសំណេរមួយចំនួនប៉ូលីសសន្និដ្ឋានថាអាចមកពីវិបត្តិស្នេហាខេត្តបន្ទាយមានជ័យបរិះម្នាក់អាយុប្រមាណ20ឆ្នាំបានធ្វើអត្តឃាតដោយចងកសម្លាប់ខ្លួនឯងនៅក្នុងបន្ទប់ ហើយត្រូវបានសមត្ថកិច្ចសន្និដ្ឋានដំបូងថាអាចជារឿងវិបត្តិស្នេហាដោយបានបន្សល់ទុកនៅសម្បត្តិមួយច្បាប់ផងដែរដែលហេតុការណ៍បង្កឲ្យមានការភ្ញាក់ផ្អើលកាលពីព្រឹកថ្ងៃទី1ខែមករាឆ្នាំ2022ស្ថិតនៅភូមិកោះកែវឃុំឫស្សីក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបានតាមមន្ត្រីនគរបាលឃុំឫស្សីប្រាប់ឲ្យដឹងថាយុវជនដែលធ្វើអត្តឃាតខាងលើ មានបកប្របោជាកម្មកសំណងរស់នៅជាមួយម្ដាយនិងបងស្រីរស់នៅភូមិកើតហេតុខាងលើយ៉ាងណាមិញមិនទាន់ស្គាល់ឈ្មោះជនរងគ្រោះនៅឡើយមន្ត្រីនគរបាលបានបញ្ជាក់ថាក្រោយទទួលបានព័ត៌មានពីសាច់ញាតិជនរងគ្រោះកម្លាំងនគរបាលជំនាញបានចុះទៅពិនិត្យជនរងគ្រោះបានយកខ្សែចងកចប់ទៅនឹងឈើដំបូលផ្ទះដែលជាបន្ទប់ស្នាក់នៅមុខផ្ទះម្ដាយហើយមន្ត្រីជំនាញមន្ទីរពេទ្យបាន បានធ្វើការត្រួតពិនិត្យឃើញថាជនរងគ្រោះពិតជាធ្វើអត្តឃាតក្នុងអំឡុងយប់រំលងអាត្រាតពិតប្រាកដមែនមន្ត្រីនគរបាលបានបញ្ជាក់ថាក្រោយការពិនិត្យស្រាវជ្រាវសម្រាប់ការសន្និដ្ឋានដំបូងអាចជារឿងវិបត្តិស្នេហាព្រោះក្នុងអាខោន Facebook របស់ជនរងគ្រោះនិងក្នុងឆាតមានទំនាក់ទំនងជាមួយនឹងនារីម្នាក់អាចថាទំនាស់ដល់បែកបាក់គ្នាទើបយុវជនសម្រេចចិត្តធ្វើបែបនេះ ដោយឡែកនៅក្នុងសម្បត្តិត្រូវបានគេផ្ទះឃើញទៅសេមានខ្លឹមសារថាយកខ្ញុំទៅដុតចោលនៅវត្តបានហើយមិនចាំបាច់ធ្វើបន់ឲ្យខ្ញុំទេហើយយកឆ្អឹងខ្ញុំទៅចាក់ចោលនៅទឹកស្ទឹងទាំងអស់ទៅមិនបាច់ទុកទេមើលថែមកផងកុំខ្លាចខ្ញុំអីសុំទោសអ្នកទាំងអស់គ្នាតាមសម្ដីបងស្រីបានប្រាប់ថាប្អូនប្រុសចងកសម្លាប់ខ្លួន បាននាំម្ដាយទៅលេងវេទិកាមើលគេឯងនារីត្រីឆ្លងឆ្នាំហើយត្រឡប់មកដល់ផ្ទះវិញបានបកពងទាកូនបញ្ចុកម្ដាយហើយអោបឃើញកាយវិការប្លែកៗ
លោកដល់ព្រឹកឡើងនៅម៉ោង9ព្រឹកថ្ងៃទី1មករាឆ្នាំ2020បានឲ្យក្មួយទៅដាស់ហូបបាយជាមួយគ្នាពេលទៅដល់បន្ទប់មិនឃើញចាក់សោកន្លឹះបិទទ្វារដោយរត់ដងលោកពេលបើកទ្វារចូលទៅមើលឃើញចងកស្លាប់បាត់ទៅហើយបាទប្រិមិត្តនេះគឺតើត្រូវនឹងករណីយុវជនម្នាក់វ័យខ្ទង់ 25ណាបាទអញ្ចឹងបានថា25ធ្វើឲ្យលងខ្លួនអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតដើមឆ្នាំនេះតារាចម្រៀងបាយក្មួយនិងគូដណ្ដឹងបង្ហាញសមាជិកថ្មីចេះយកហងស៊ុយតែម្ដងអត់តាន់បង្ហើបការរៀបការតារាចម្រៀងរូបស្រស់បាយក្មួយនិងលោកសយរតនាបាទបង្ហាញសមាជិកថ្មីជារថយន្តសេរីទំនើបថ្មីស្រឡាងពណ៌ខ្មៅស្រិល យកហេងក្នុងដើមឆ្នាំ2023ខាងមុខនេះអ្នកគ្រប់គ្រងនិងហ្វេនបានសម្ដែងការត្រេកអរក្រោយឃើញគូស្នេហ៍តារាចម្រៀងមួយគូនេះជោគជ័យបែបនេះជាមួយនឹងសមាជិកថ្មីជារថយន្តសេរីទំនើបស្រីស្អាតបាយក្មួយបានបង្ហោះសារដែលមានអត្តន័យថាកាដូដើមឆ្នាំ2023អរគុណបងអរគុណខ្លួនឯង មរយៈនេះមិនសូវបានសម្រាប់ទេច្រៀងផងរកស៊ីផងខំទាំងឈឺទាំងជាពីព្រោះយើងចង់សម្រេចក្តីស្រមៃរួមគ្នាសង្ឃឹមថាក្តីស្រមៃបន្ទាប់នឹងមកដល់ពេលឆាប់ៗនេះជាការលើកឡើងរបស់បាច់កំបួយបានធ្វើឲ្យមិត្តភ័ក្តិនិងអ្នកគ្រប់គ្រងជាច្រើនមានការសាទរនិងចូលរួមត្រេកអរគ្រប់គ្នាក្នុងនោះក៏បានជូនពរឲ្យអ្នកទាំងពីរឆាប់សម្រេចក្តីប្រាថ្នារួមគ្នាក្នុងពេលឆាប់ៗនេះ សមាជិកថ្មីបាច់កំបួយនិងលោកសរតនាគឺមកហើយយិនដៃដែលមានតម្លៃប្រមាណជាង40,000ដុល្លារឯណោះគូបញ្ជាក់ថាបាច់កំបួយបានសម្រាប់ចប់ពាក្យជាមួយនឹងបរិសង្ហាលោកសរតនាកាលពីដើមខែកក្កដាឆ្នាំ2022យ៉ាងអធិកអធមដោយផ្គូផ្គងនឹងពិធីឡើងគេហដ្ឋានថ្មីរបស់ពួកគេក្រោយបានស្វែងយល់ចិត្តថ្លើមគ្នាជាច្រើនឆ្នាំ ប៉ុន្តែយ៉ាងណាអ្នកទាំងពីរមិនបានបង្ហាញពីពេលវេលារៀបការនៅឡើយនោះទេគ្រាន់ប្រាប់ថានៅក្នុងឆ្នាំ2028នេះមុនសម្រាប់ចប់ពាក្យតាមប្រពៃណីខ្មែរបាច់កំមួយនិងលោកសរតនាបានទិញផ្ទះវិឡានិងបោះទុនរកស៊ីរួមគ្នាថែមទៀតផងអ្នកទាំងពីរជាដៃគូដែលស័ក្តិសមមិនថាអាយុឬក៏រូបសម្បត្តិនោះទេបាទប្រិយមិត្តនេះគឺតើត្រូវនឹងការចាប់អារម្មណ៍ ទៅលើគូស្នេហ៍មួយគូដែលជាតារាចម្រៀងល្បីឈ្មោះគឺកញ្ញាបាច់កំបួយនិងលោកសរតនាបន្ទាប់ពីភ្ជាប់ពាក្យជាមួយគ្នាឃើញថាបាននាំគ្នាទៅដល់លេងកំសាន្តហើយថ្មីៗនេះដែរឃើញថាបានបង្ហាញវត្តមានសមាជិកថ្មីបាទរថយន្តស្រីទំនើបយ៉ាងថ្មីស្រឡាងតែម្ដងអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះ